ស្ដីលោកអ្នកនាងមេនេសនាវិទ្យុសំឡេងសហគមន៍បរិញ្ញាណខោជាទីគោរពរាប់អានខ្ញុំគណៈកម្មាធិការអោកសឿមសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃព្រហស្បតី៦ខែជ័យឆ្នាំរកានៅភាសាពុទ្ធសករាជ2563ត្រូវថ្ងៃទី22ខែមិថុនាគ្រិស្តសករាជ2017កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍ពីសកម្មភាពនៅបរិញ្ញាណខោ សេចក្តីជូនដំណឹងផ្សេងៗនិងបទកម្មវិធីផ្សាយដោយការអានប្រត្រៃបៃតងរួចហើយលំដាប់តទៅនេះក៏សូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញ ចា៎នេះខ្ញុំសូមអរគុណនៅពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិន នេះខ្ញុំសូមជូនព័ត៌មានពិសា លោកសំរងស៊ីថាពលរដ្ឋខ្ទង់1លានអ្នកនិងមកបោះឆ្នោតគាំទ្រគណៈបកប្រឆាំងនៅឆ្នាំ2018លោកសំរងស៊ីបានលើកឡើងថាកម្មករក្នុងស្រុកជាង7សែននាក់និងពលករខ្មែរនៅប្រទេសថៃប្រមាណជា1លានអ្នកដែលបានចូលរួមបោះឆ្នោតក្នុងប្រសាខុំសង្កាត់ឆ្នាំ2018នេះហើយពួកគេត្រៀមខ្លួនមកចូលរួមបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018ខាងមុខ ពីព្រោះមានរដ្ឋាភិបាលថ្មីដឹកនាំដោយគណៈបកប្រឆាំងទេដែលអាចលើកស្ទួយជីវភាពកម្មករនិងពលករទាំងនោះ នេះគឺជាការបញ្ជាក់របស់លោកសំរងស៊ី តាម Facebook របស់លោកនៅថ្ងៃនេះជាប្រកបបានប្រាប់យើងថាលើកនេះលោកបោះឆ្នោតឲ្យគណៈបច្ចេកទេសជាច្រើនរបស់ឲ្យសពរួចជាតិហើយមួយចំនួនធំថាបោះឆ្នោតឲ្យគណៈបច្ចេកទេសដើម្បីរក្សាមេឃុំឬមេឃុំខ្លះល្អគួរសមមនុស្សនិកាយស្គាល់និកាយទុកចិត្តនិកាយរាប់រាប់អានបានជួយគេថ្នាក់មូលដ្ឋាន ຈັກຄິດຄິດຖ້າບາດຊ្នោតເມຄົມຄິດເລື່ອງຄົມເດອັນຄິດເລື່ອງຈິດເດສອນບາດຊ្នោតຈິດອັນນັ້ນມັນຄິດເລື່ອງຈິດເດນັ້ນພວກກວດມາແບບຈິດຫາເລື່ອງນີ້ກໍບາດຊ្នោតອັນນະປະຈິດເລື່ອງຄົມຕາມໄປແຕ່ສາມເມຄົມແຕ່ວັດສະກວດແຕ່ເລື່ອງເຄີຍຄັບອະນາຄົດປະມານເດຮອບຮອບອາດຈິດອັນທີ່ເລື່ອງຫມົກຄົນຄວດຄວນແລະຄະນະທີ່ຄົມມື້ຈະຄົມມື້ທີ່ທອບຄົນແມ່ນລະອໍແມ່ນອັນບາດເປັນເພິ່
ដែលដល់ឆ្នាំក្រោយជាបរិបទថ្មីយ៉ាងច្រើនកកកពេលនោះទីជ្រើសរើសរដ្ឋាភិបាលថ្មីជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីដើម្បីផ្លាស់ប្តូរថ្នាក់ជាតិផ្លាស់ប្តូរនយោបាយថ្នាក់ជាតិខ្ញុំជួបឧទាហរណ៍មួយកម្មករកម្មករមានចំនួន7400000នៅសម័យបោះឆ្នាំធំនេះពួកគាត់ថាអ្វីដែលគាត់ចង់បានគឺឲ្យវាឡើងប្រាក់ខែ
trong ca kia càng nghe chỉ cần có khỏi kịp đánh thư ca ban bay buôn trăm và hai ban bán tích kịp đánh vì chưa được ca một con mình mấy và hai tích chân kịp đánh tam chất kịp kịp sản phẩm tam chất tam một quả sản phẩm chưa được mê khung đồ mê khung còn mê khung mình ai chui vào đây cái năm cười bỏ năm ăn rập thăm bị bán thay rập thăm bị bán xong rồi chiếc nước đầm láng rập thả ở ca một con ạ ពួកជាលោកបាយថ្នាក់ជាតិរដ្ឋាភិបាលសង្គ្រោះជាតិនិងកំណត់ច្បាប់ការងារដើម្បីការពារកម្មករកុំឲ្យគេដេញតាមចិត្តកុំឲ្យគេជិះជាន់តាមចិត្តនឹងហើយជាប៉ះពាល់ដល់ជីវិតអនាគតជីវភាពរបស់ពលរដ្ឋពេលកម្មករមិនចេញមកឆ្នាំក្រោយបោះឆ្នោតជាតិបើគេមិនឲ្យឈប់កម្មករគាត់ថាកាត់ឯកតាទៅពីព្រោះបោះឆ្នោតឯកតាបោះសង្គ្រោះជាតិបានឡើងប្រកាសឡើងមួយជីវិត ហើយជាទៀតជាកម្មករឆ្លាក់ជារឿងរឿងជាកូនឆ្កែអញ្ចឹងកម្មករត្រៀមហើយបំពេញសញ្ញាពាក្យច្រើនដែលបានបោះឆ្នោតគុំសង្កាត់នេះពួកគាត់ឆ្លាក់ការចិត្តរបស់ឆ្នោតឲ្យសង្គ្រោះជាតិឆ្នោតគាត់មុនកកខ្មែរនៅប្រទេសថៃមួយមានអត់បានបោះឆ្នោតទេពួកគាត់ឈឺចិត្តណាស់ហើយចំណាក់ស្រុកវត្តព្រះគ្រួសារដែលស៊ីឈ្មោះគេនៅប្រទេសថៃអត់សុវ័យទេបងប្អូនវេទនា តែពួកគាត់ថាបោះឆ្នោតធំនេះពួកគាត់មើលត្រឡប់មកវិញបោះឆ្នោតប្រទេសគុំក៏មានគុំមិនអាចជួយឲ្យមានការងារធ្វើក៏មិនទៅសុខស្មារតីលើកធម្មតាដែរតែពួកគាត់ឈ្លើយច្បាស់ថាឆ្នាំក្រោយបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិគណៈបកសង្គ្រោះជាតិនឹងរៀបចំប្រទេសឡើងវិញពួកគាត់បានបាត់បង់ដីធ្លីខ្សែចម្ការទីរឹកអូអស់មុខរបរអស់ដីធ្លីហើយធ្វើស្រែអស់មានស្រែធ្វើពួកគាត់ឆ្លើយថា តែលើកហើយចាប់បានទេមកវិញចាប់កំហល់គេកាប់បំផ្លាញព្រៃឈើចាប់សម្អុយយួនមកចាក់ត្រីបំផ្លិចបំផ្លាញត្រីទាំងអស់ទីតាំងទន្លេសាបចាប់ឲ្យថន់ដំណាំមានតម្លៃខ្ពស់សំរុងដើម្បីអាចរស់បានកុំឲ្យបំខំខ្ចីលុយគេជាពាក់លុយគេវាន់តទីរឹកអស់យកដីទីហើយដើម្បីកងការប្រាក់ត្រូវរត់ទៅប្រទេសថៃដើម្បីធ្វើការស៊ីឈ្នួលគេដូរមានគុំមានគុំជួយអត់បានដែរ ជាពលរដ្ឋរដ្ឋាភិបាលឆ្នាំក្រោយគឺរដ្ឋាភិបាលថ្មីគម្រាមចាប់ប្រទេសឡើងវិញជួយឲ្យខ្មែរមានលទ្ធភាពរស់នៅលើទឹកដីប្រទេសកម្ពុជាកញ្ញាបណ្ឌិតម៉ាក់សង្គ្រោះជាតិតុលាការនឹងប្រកាសសាលិកាបណ្ដឹងសុំនៅក្រៅខុំរបស់មន្ត្រីអង្គការអាត់ហុក៤រូបនៅថ្ងៃទី 28/5 ខែមិថុនា ក្រុមប្រឹក្សាជំនុំជម្រះរបស់តុលាការកំពូលបានបើកសវនកម្មជំនុំជម្រះលើបណ្ដឹងសាទរបស់អ្នកការពារសិទ្ធិមនុស្សបួនរូបនៅថ្ងៃម្សិលមិញសាលិកាសុំនៅក្រៅខុំរបស់តុលាការកំពូលនៅមិនទាន់ប្រកាសភ្លាមៗទេដោយរក្សាទុកនឹងប្រកាសនៅថ្ងៃទី 28/5 ខែមិថុនាឆ្នាំ 2025នេះប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃតុលាការកំពូលគឺអ្នកស្រីកឹមសុថាវីបានសម្រេចភ្លាមៗថា សានិកាក្នុងសំណុំរឿងក្តីសុំនៅក្រៅខុំបណ្ដាអាសន្ននេះនឹងត្រូវប្រកាសនៅព្រឹកថ្ងៃទី 28/5 ខែមិថុនាបន្ទាប់ពីចំណាយពេលស្ដាប់ការលើកឡើងអំពីតិលហេកខ្លះរបស់មេធាវីការពារសិទ្ធិជនត្រីចោតនិងការពារសិទ្ធិមនុស្សទាំង4រូបអំពីមូលហេតុដែលស្នើសុំនៅក្រៅខុំ ថ្លែងប្រាប់សារព័ត៌មាននៅខាងក្រៅបរិវេណតុលាការកំពូលកាលពីថ្ងៃម្សិលមិញលោកឡាវជុនធីមេធាវីការពារក្តីបានសង្កេតឃើញថាក្រុមប្រឹក្សាហាក់បើកទូលាយនិងយកចិត្តទុកដាក់ចំពោះការលើកហេតុផលអំពីនីតិវិធីមួយចំនួនដែលស្នើសុំនៅក្រៅខុំបណ្ដាអាសន្នប៉ុន្តែគោលក្តីរបស់យើងបានបន្ថែមនៅបរិបទគេហៅថាបរិបទបើកបរិបទបិទជារឿងពាក់ព័ន្ធនឹងនយោបាយមួយចំនួន ណាស់នឹងកងក្រៃប៉ុន្តែចំពោះយើងនិយាយតែផ្លូវច្បាប់ទេណាបាទអញ្ចឹងអ្វីដែលយើងសង្កេតឃើញថាក្រមសាជាក្រមបាននៃថាគាត់ខិតខំពិចារណាបាននៃថាគាត់ស្ដាប់គាត់ពិចារណាគាត់បានយកការជូនដំណឹងនៃការបិទ សំណុំរឿងនៅពេលថ្មីថ្មីនេះពីម្សិលមិញនេះគឺយើងបានជូនទៅគាត់ដើម្បីឲ្យគាត់ពិចារណាតើអ្វីដែលជាការឃុំខ្លួនមកដល់ពេលនេះវាជារបត់មួយដែលអាចឲ្យគុំក្តីយើងបាននៅក្រៅឃុំមកដល់ហើយនៅនៅព្រោះការស៊ើបអង្កេតមកដល់ពេលនេះដូចយើងបានដឹងហើយបិទចំនួនពីរដងទាំងម្សិលមិញ អញ្ចឹងមានន័យថាអ្វីដែលជាការសង្កេតលែងមានអីជាចាំបាច់តទៅទៀតហើយអញ្ចឹងយើងស្នើឲ្យក្រុមប្រឹក្សាជំនុំជម្រះនៃតុលាការកំពូលមេត្តាពិនិត្យពិចារណាអស់លែងឲ្យគ្រូក្តីរបស់យើងបាននៅក្រៅឃុំ
ការបន្តគុំគុំគុំប្រែមកលោកនៃយុវីតាមពួកគាត់កំពុងតែមានជំនឿហិច្ចាក់ផងអញ្ចឹងបង្ហាញពីអីវិញទៅលោកមេធាវីប៉ះពាល់សិទ្ធិសេរីភាពរបស់គាត់ជាហៅថាធ្ងន់ធ្ងរព្រោះពេលនេះគាត់ចាស់ហើយគាត់ឈឺហើយគាត់សុខភាពកាន់តែដុនដាបមានមូលហេតុមួយចំនួនដែលពាក់ព័ន្ធនឹងគាត់និយាយមិនមិញណាវាចង្អៀតផងអីផងនៅក្នុងហ្នឹងបាទ អញ្ចឹងទៅសុខភាពគាត់ដូចជារៀងដុនដាបផងហើយម៉ារយៈក្រោយហ្នឹងដូចជាពេទ្យខាងលីកាដូហ្នឹងក៏បានចូលពិនិត្យបានត្រឹមត្រូវណាជាក់ស្ដែងយើងបានដាក់លិខិតដាក់លិខិតរំលឹកទៅជាក្រុមថាសូមឲ្យពេទ្យបានចូលដែរប៉ុន្តែដោយសារក្រោយមកគឺគ្រាន់តែថាឲ្យចូលដែរប៉ុន្តែត្រូវមេធាវីទៅនាំចូលទៀតដល់អញ្ចឹងវាមានការឆក់ល្វែង ការណាច់ឲ្យវិញអញ្ចឹងធ្វើឲ្យសុខភាពពួកគាត់ជាក់ស្ដែងលោកនីសខាបានដួលណាខ្ញុំកត់តាមការសាវនាការថ្ងៃនេះតើលោកមេធាវីរំពឹងថាគុំតែមកលោកអានលើកៅគុំទៅយ៉ាងម៉េចហើយបើតាមមុខអឺអ្វីដែលរឿងមមហ្នឹងគឺទី1យើងសំអាងទៅលើដំណាក់កាលនៃការស៊ើបអង្កេតណាព្រោះការស៊ើបអង្កេតហ្នឹងវាឈានទៅដល់ដំណាក់កាលមួយដែលហៅថា ការឃុំនឹងដល់អបបរមាហើយអ្វីដែលការឃុំបន្តនឹងវានីតិវិធីនៃការស៊ើបអង្កេតនឹងវាអត់ឃើញមានអីច្រើនទៀតមកដល់ពេលនេះគឺមានតែបុគ្គលដល់រូបទេដែលមួយឆ្នាំជាងហ្នឹងណាអញ្ចឹងអ្វីដែលបន្តទៀតដូចអត់មានស្អីច្រើនទៀតបានជាចក្រមស៊ើបអង្កេតនឹងគាត់ចេញជុំនឹងការបិទលោកមិនទីកថាមូលហេតុអីបានជាតឡាការបិទបន្តឃុំខ្លួនរហូតអញ្ចឹងវាមានផលវិបាកនៃការស៊ើបអង្កេត បាទអញ្ចឹងកាលណាគេឃុំនឹងដើម្បីសើមអង្កេតសិលមិនទៅទៅបាក់ដោយការនឹងឡើងទេតាមពិតវាមិនលំបាកដល់ប៉ុណ្្នឹងទេបាទព្រោះគាត់បានបတ်លើកជូននឹងបတ်លើកទី1ហើយឥឡូវជូននឹងបတ်លើកទី2ហើយបានន័យថាអាការលំបាកនៃការសើមអង្កេតរបស់គាត់មិនពិតដូចអ្វីដែលគាត់បានចែងនៅក្នុងដីកាសញ្ញាឃុំខ្លួននឹងទេ ការស្នើសុំលោកក្រៅឃុំបណ្ដាអាសនៈរបស់អ្នកការពារសិទ្ធិមនុស្សអាតហុកបួនរូបនេះមិនមែនជាលើកទី1ទេពលគឺធ្វើឡើងបែបនេះពីលើករួចមកហើយប៉ុន្តែត្រូវបានស្លាវថននៅតុលាការកំពូលច្រើនចោលរហូតក្រុមបណ្ដាពេលនេះការឃុំខ្លួនមន្ត្រីអាតហុកទាំងបួនរូបគឺលើសពីនីតិវិធីច្បាប់ទៅហើយដោយធ្វើឡើងចំនួន1ឆ្នាំ2ខែ អ្នកទាំងនោះត្រូវបានអង្គភាពប្រឆាំងអំពើពុករលួយលោកអោមយន្ទៀងចោទប្រកាន់ពីបទសមគំនិតនិងសូកបានសាកសីកាលពីចុងខែមេសាឆ្នាំ2016ជុំវិញការចោទប្រកាន់រឿងអាស្រូវស្នេហារវាងលោកកឹមសុខានិងនាងឃុំចន្ទរាទីហៅស្រីមុំ កាលពីថ្ងៃទី20ខែមិថុនាតុលាការក្រុងភ្នំពេញបានចេញការជូនដំណឹងអំពីការបិទការស៊ើបសួរទៅលើអ្នកការពារសិទ្ធិមនុស្សនេះហើយប៉ុន្តែមេធាវីការពារក្តីអះអាងថាការជូនដំណឹងអំពីការបិទការស៊ើបសួរនេះមិនមែនមានន័យថាបិទការស៊ើបអង្កេតស្ថាពរឡើយពលបើពេលមេធាវីរំលងអាយកាលយល់ឃើញថានៅមានភាពមិនត្រូវសង្ស័យណាមួយអាចស្នើសុំឲ្យស៊ើបអង្កេតឡើងវិញបាន លោកកឹមសុខនឹងត្រូវបានតុលាការកំពូលប្រកាសសាក្រមនៅថ្ងៃទី 28 ខែមិថុនាខាងមុខអ្នកឃ្លាំមើលបញ្ហាសង្គមនិងនយោបាយល្បីឈ្មោះមួយរូបបានស្នើទៅកាន់តុលាការជាន់ខ្ពស់ឲ្យដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នដោយថាការសម្រេចរបស់តុលាការដំបូងធ្វើឡើងក្រោមសម្ពាធនយោបាយនិងខុសពីនីតិវិធីច្បាប់ ក្នុងបន្ទប់សវនកម្មនៅថ្ងៃម្សិលមិញលើបណ្ដឹងប្រឆាំងនឹងការឃុំខ្លួនចៅក្រមតុលាការកំពូលបានសួរដេញដោយជាង1ម៉ោងជុំវិញការប្តឹងរបស់មេធាវីដោយញុះញង់និងបទបរិហាកេសសាធារណៈពាក់ព័ន្ធទៅនឹងការវិភាគទាក់ទងទៅនឹងការបាញ់សម្លាប់លោកកែមលី ចំណែកឯមេធាវីការពារក្តីឲ្យលោកកឹមសុខគឺលោកជួងជុំនេះបានបញ្យល់អំពីចំណាត់ការរបស់តុលាការដំបូងថា ធ្វើឡើងលឿនខុសពីសំណុំរឿងផ្សេងៗដោយតុលាការបានទុកពេលឲ្យកូនក្តីរបស់លោកដើម្បីការពារក្តី ក្រោយពីលោកហ៊ុនសែនបានប្តឹងកាលពីថ្ងៃទី13ខែកុម្ភៈនៅថ្ងៃដដែលតុលាការក៏បានចេញសេចក្តីថ្កោលទោសមកភ្លឺនៅពេលនោះតុលាការបានបញ្ជាឲ្យឃុំខ្លួនតែម្តងដោយលោកចាត់ទុកថានោះគឺធ្វើឡើងផ្ទុយនឹងច្បាប់ ករណីទាំងនេះត្រូវបានលោកជួងជួងនេះស្នើឲ្យតុលាការកំពូលពិចារណានិងដោះលែងកូនក្តីរបស់ខ្លួនឲ្យមានសេរីភាពឡើងវិញថ្ងៃនេះតុលាការកំពូលបានសម្រេចការ
បន្ទាប់ពីមានការសាកសួរប្រធានសាក្រមជំនុំជម្រះនៃតុលាការកំពូលអ្នកស្រីកឹមសុវត្ថារីនិងប្រកាសសន្និការលើបណ្ដឹងសារទុកករណីលោកកឹមសុខនៅក្រៅខុមបានសំឡាប់លោកកែមលីក្រុមបណ្ដាញព្រះសង្ឃបានចោទអាជ្ញាធរមិនគោរពតាមការសន្យាដោះលែងព្រះសង្ឃក្រោយបង្ហាញកំភ្លើងជាប់ស្ថាបនិកបណ្ដាញព្រះសង្ឯករាជ្យដើម្បីយុតិធធម៌សង្គមបដិរជនបុតបុនទីងបានចោទអាជ្ញាធរមិនគោរពសន្យាដែលថានឹងដោះលែងសមាជិករបស់ព្រះអង្គវិញក្រោយពេលព្រះអង្គប្រមូលភស្តុតាងដែលជាកំភ្លើងជាប់ប្រគល់ឲ្យតុលាការ ជាមួយគ្នានោះដែរព្រះសង្ឃឯករាជ្យនិងពលរដ្ឋក៏បានធ្វើការតវ៉ានៅវិមុកតុលាការខេត្តបាត់ដំបងដើម្បីទាមទារឲ្យដោះលែងព្រះសង្ឃមួយអង្គតាមការសន្យាជាមួយគ្នានោះដែរប្រកមិញនេះក៏មានការប៉ះសម្លេងគ្នារវាងក្រុមព្រះសង្ឃនិងមន្ត្រីស្នងការខេត្តមួយរូប ហើយមកដល់ពេលនេះហើយយើងមិនទាន់ដឹងថាតើបកាយរបស់ព្រះអង្គហមសុផានីងនៅទីណាឲ្យប្រកាសទេដោយសារមិនមានព័ត៌មានច្បាស់លាស់មកពីខាងស្នងការដោយសារយើងបានទៅដល់សាលាដំបងខេត្តហើយក៏ប៉ុន្តែមិនឃើញបកាយរបស់ព្រះអង្គហមសុផានីហើយឥឡូវនេះមកដល់ស្នងការដ្ឋានហើយក៏មិនឃើញបកាយរបស់ព្រះអង្គហមសុផានីទៀតមិនដឹង ដល់ពេលនេះមិនដឹងថាតើបកាយរបស់ព្រះអង្គហ្នឹងនៅកន្លែងណាទេហើយតាមការសាកសួរគាត់ទៅគាត់ក៏មិនសមបានបញ្ជាក់ថាតើបកាយរបស់ព្រះអង្គហមសុផានីហ្នឹងលោកនៅទីណាឲ្យប្រកាសទៅដែរហើយ
នៅក្នុងរាជសម្ដេចមហាសកលានឹងចម្រើនពលីប៉ុណ្ណឹងការចាប់សឹកបានធ្វើឡើងបន្តពីសមាជិកកិច្ចចាប់ព្រះកាយសមាជិកបណ្ដាញព្រះសង្ឃអង្គរនាមបីជិតទីធរសង្គមប្រចាំខេត្តបាត់ដំបងព្រះដាច់ជគុនហនសុផានីមកកាន់ស្នងការនគរបាលខេត្តបាត់ដំបង បន្ទាប់មកយកទៅផ្សឹកតែម្ដងនៅវត្តកោសង្កាត់វត្តកោក្រុងបាត់ដំបងហើយបញ្ជូនព្រះអង្គទៅកាន់ស្នងការនគរបាលខេត្តវិញព្រះដាច់ជគុនបុណ្យបន្ទិញដែលជាស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុតិធម៌សង្គមមានព្រះដីកាតាម Facebook ក្រាន់តែបង្ហោះកំភ្លឺជួរក្នុងFacebook ជាការលេងសើចរួមនឹងសំណេរថាហាត់បាញ់កំភ្លឺដើម្បីរក្សាលទ្ធផលបោះឆ្នោតជាដើមព្រះអង្គយល់ថាការលេងសើចទាំងនេះមិនសមមែនប៉ុន្តែព្រះអង្គហៅការជានាយកការខ្វាត់ប្រកាយព្រះជគុនហនសុផានីវាគឺជាការលើកពីដែនសមត្ថកិច្ចដែលត្រូវជានីតិរបស់មន្ត្រីសង្ឃដើម្បីធ្វើការណែនាំតាមផ្លូវច្បាប់ពុទ្ធសាសនា សំងៀកមកចាប់អារម្មណ៍ព័ត៌មានអន្តរជាតិវិញម្ដងប្រទេសចិនបាននិយាយថាដំណោះស្រាយផ្នែកនយោបាយគឺជាវិធីសាស្ត្រមួយគត់ដើម្បីដោះស្រាយចំនួននៅប្រទេសសេរីបេសកជនពិសេសទទួលបន្ទុកកិច្ចការក្នុងប្រទេសសេរីបាននិយាយការពីថ្ងៃពុធថាដំណោះស្រាយដោយនយោបាយគឺជាវិធីសាស្ត្រមួយគត់ដើម្បីដោះស្រាយបញ្ហានៅក្នុងប្រទេសសេរី ការលើកឡើងនេះបានធ្វើឡើងបន្ទាប់ពីបេសកជនពិសេសរបស់ចិនបានបញ្ចប់ដំណើរទស្សនកិច្ចផ្លូវការរយៈពេល3ថ្ងៃនៅក្នុងប្រទេសសងដានីការស្វែងរកដំណោះស្រាយភ្លាមៗនៅពេលបញ្ចប់ជំនួយនៅក្នុងប្រទេសសេរីដែលអស់បន្លាយរយៈពេល6ឆ្នាំមកហើយនោះមិនមែនជារឿងងាយស្រួលទេហើយរូបលោកបានទទួលឲ្យភាគីទាំងអស់បន្តធ្វើការឆ្ពោះទៅរកដំណោះស្រាយតាមផ្នែកនយោបាយ ប្រទេសចិនជឿជាក់ថាការសម្រេចចិត្តស្ដីពីដំណោះស្រាយចុងក្រោយគួរតែត្រូវបានធ្វើឡើងដោយពលរដ្ឋសេរីដែលគួរតែមានសិទ្ធិដើម្បីសម្រេចឲ្យមានរដ្ឋាភិបាលថ្មីរដ្ឋធម្មនុញ្ញថ្មីនិងស្ថាប័នមួយចំនួននៅពេលថ្ងៃអនាគត នាយករដ្ឋមន្ត្រីអង់គ្លេសបានធ្វើការសុំទោសជនរងគ្រោះចំពោះការប្រព្រឹត្តរបស់រដ្ឋាភិបាលក្នុងការការពារករណីភ្លើងឆេះអគារ 24 ជាន់ នាយករដ្ឋមន្ត្រីអង់គ្លេសលោកស្រីធារីសាមេបានធ្វើការសុំទោសចំពោះការប្រព្រឹត្តរបស់រដ្ឋាភិបាលក្នុងការជួយទៅដល់ក្រុមគ្រួសារជាច្រើនដែលរងគ្រោះបន្ទាប់ពីហេតុការណ៍ទីភ័យបានឆេះអគារឯផាតមែនកំពុង24ជាន់នៅក្នុងទីក្រុងឡុងកាលពីសប្តាហ៍មុនលោកស្រីមេបាននិយាយថាវាច្បាស់ណាស់ដែលអាជ្ញាធរមូលដ្ឋានមិនអាចជួយដល់ស្រ័យគ្រោះមហន្តរាយនោះនឹងបានថា ចំណែកការជាច្រើនត្រូវបានធ្វើឡើងដើម្បីធ្វើឲ្យប្រសើរឡើងនៅការខិតខំប្រឹងប្រែងជួយសង្គ្រោះនាពេលអនាគតការសុំទោសរបស់លោកស្រីមេបានធ្វើឡើងបន្ទាប់ពីមានការបើកសម្ពោធជុំបានធ្វើឡើងបានធ្វើឡើងបន្ទាប់ពីមានការបើកសម្ពោធជុំសភាកាលពីថ្ងៃពុធនៅស្របពេលដែលពលរដ្ឋរាប់សិបនាក់បានធ្វើការតវ៉ានៅខាងក្រៅមនុស្សជាង ទៅជិតសប្រាំបួនអ្នកត្រូវបានសន្មត់ថាបានស្លាប់ហើយរាប់សិបអ្នកបានរងរបួសប្រងទាំងមនុស្សរាប់រយអ្នកផ្សេងទៀតគ្មានលំនៅឋានស្នាក់នៅក្រៅពីអគារបានឆាបឆេះអស់ទាំងស្រុងកាលពីសប្តាហ៍មុនរដ្ឋាភិបាលអង់គ្លេសបានសន្យាធ្វើការស៊ើបអង្កេតជាថ្មីហើយប៉ូលីសក៏បានបើកការស៊ើបអង្កេតនៅក្នុងករណីនេះផងដែរ ប្រទេសរុស្ស៊ីបានជ្រៀតចូលប្រព័ន្ធបោះឆ្នោតនៅក្នុងរដ្ឋចំនួន 21 ក្នុងប្រទេសអាមេរិក មន្ត្រីអាមេរិកមួយរូបបាននិយាយថាក្រុមអ្នកវាប្រហារតាមប្រព័ន្ធអ៊ីនធឺណិតរបស់ប្រទេសរុស្ស៊ីបានដាក់គោលដៅវាប្រហារទៅលើការបោះឆ្នោតនៅក្នុងរដ្ឋ21របស់អាមេរិកអំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសមេដឹកនាំកាលពីឆ្នាំមុនប៉ុន្តែទោះយ៉ាងណាក៏ដោយមន្ត្រីនៅក្នុងក្រសួងសន្តិសុខជាតិអាមេរិកមិនបានបញ្ជាក់ឈ្មោះរដ្ឋទាំងនោះប៉ុន្តែមន្ត្រីរូបនោះបន្ថែមថា មិនមានភស្តុតាងដែលបង្ហាញថាសម្លេងឆ្នោតប្រព្រឹត្តត្រូវបានរងផលប៉ះពាល់នៅក្នុងការវាប្រហារលើប្រព័ន្ធបោះឆ្នោតទាំងនោះទេប្រទេសរុស្ស៊ីបានជ្រែកក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីអាមេរិកកាលពីឆ្នាំមុនដើម្បីជួយឲ្យលោកដូណាល់ត្រាំឈ្នះឆ្នោតតែកតងទៅនឹងការចោទនេះប្រទេសរុស្ស៊ីម្ដងហើយម្ដងទៀតបានបដិសេធថាខ្លួនមិនជាប់ពាក់ព័ន្ធនៅក្នុងការវាប្រហារតាមប្រព័ន្ធអ៊ីនធឺណិតទៅលើការបោះឆ្ន
ដែលបានឃុំខិតជាមួយប្រទេសរុស្ស៊ីនិងបានហៅការចោទនេះថាជាព័ត៌មានក្លែងក្លាយ ចាសសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណសូមគោរពលា
បាទលោកអ្នកនាងមានអ្នកស្ដាប់ជាទីគោរពប្រាប់បានមុននឹងធ្វើសេចក្តីរាយការណ៍អំពីសកម្មភាពនៅបរិយាកាសរបស់យើងខ្ញុំយើងខ្ញុំសូមធ្វើបទពិចារណាកថាទៅតាមសេចក្តីរាយការណ៍របស់ពិធីការីនេះបណ្ឌិតវណ្ណធានីខាងដើមមកហើយនេះមកពិចារណាថ្ងៃនេះមានសេចក្តីថាគឺជាការដឹកនាំរបៀបយួនយ៉ាងម៉េចគឺ រដ្ឋាភិបាលសប្តាហ៍នេះបើយើងមើលទៅហាក់ដូចជាមិនដឹងជាយកក្បាលយកកន្ទុយឯណាទេគឺវារោគរឿងដល់ទៅព្រះសង្ឃទៅទៀតព្រោះថារឿងព្រះសង្ឃទុកខាងព្រះសង្ឃរឿងរបស់សោបាសិកាក្រហោះទុកខាងក្រហោះតើតែបាត់នឹងព្រមត្តនជាក់ស្ដែងនេះមិនទាន់ចូលក្នុងបទព្រមត្តនជាក់ស្ដែងផងក៏បានតែចាប់លោកផ្សឹក តាមពេត្រូវទុកខាងលោកខាងវិន័យធោដែលលោកនឹងជំនុំជម្រះគ្នាលោករឿងទៅក្រំតែប្រើអាវុធជាប់នេះមិនទាន់ចូលបរាជិកនៅឡើយទេបាទតតែគាត់កំភ្លើងទៅបាញ់ផងស្លាប់គេស្លាប់ឯងហ្នឹងបានចូលបរាជិកនឹងទៅអាញាធោសមត្ថកិច្ចខាង អាញាធោសមត្ថកិច្ចខាងអនាចក្រមកចាប់បានក៏ប៉ុន្តែនេះគ្រាន់តែកំភ្លើងជ័រលេងជាធម្មតាមិនទាន់ត្រូវដល់បរាជិកទេយ៉ាងច្រើនត្រឹមទុកកត់មកដល់បាត់នឹងក្នុងវិន័យព្រះសង្ឃហើយរឿងនេះសម្រាប់ព្រះសង្ឃលោកចាត់ចែងអ្នកលោកលោកត្រូវធ្វើតនកម្មត្រូវសម្ដែងអាបត្តិឬត្រូវសឹកយ៉ាងណាយ៉ាងណានោះមិនទាន់ជ្រៅដល់ទៅរឿងរ៉ាវរ៉ាលីទេនេះគឺជាវិធីយួនចត់ឆាតដូចជាយួនបានធ្វើនៅឯកម្ពុជាក្រៅមែនណោ
sắt tại đã tham phẩm pol rư khởi chiết kỳ mi sẽ làm đòn môi một đòn pí sẽ làm đói yul prom sẽ làm đói sru mình miên chập tang bay ban lâu ní là mặt chiều bài cái đầu của cục ní còn ai đã sẽ tệ ổn không ai hồi rừng rực té chơi bài ban chỉ mà lớn ta vị thi ní chỉ vị thi xa rồi bỏ yuan mầm bắt pu xa không ai kỳ bìa diêm nằm bay nâng đã chiến chết xa kế hồi thuộc ra căn cấp nơi ẩm nại rọt tiền lái hãy có thư bí thi một tích hồi dưng đau khả hài nơi khả nơi kết ra tự bù xôm sẽ gây sốc vì mình bàn sốc mình chẳng anh cho bù hai mầm nẹ kết cho bù bì nẹ kết cho bù đồ gần lớp con nẹ thống nên là nà bù tế bù tế con nẹ xa chầm cá nẹ cỏ bàn cười ta con nẹ xa nẹ chầm cá nẹ cỏ ແລະនឹងហើយជានិស្ស័យហាជាតិស្នេហាសាសនាស្នេហាប្រពុទ្ធសាសនាដែលជាសាសនាដូនតារបស់យើងមកជួយថែរក្សាបានគង់វង្សសូមបងប្អូនមានរលឹកឡើងគឺថានេះជាវិធីសាស្ត្រយួនដើម្បីបំបត្តិពូជសាខ្មែរដោយចាប់ដល់ប្រសង់ទៀតហើយមកសូមក្រោកររលឹកសូមភ្ញាក់រលឹកក្រោកឡើងដើម្បី จองจำเนื้อไว้ได้คือจองบำบัดปูซาเยื่อเต้าเจี๊ยบท้าคือเป็ดจะคือจองบำบัดปูซาเยื่อเป็ดเป็ดเอ๋ยโซมาคุณเอ๋ยลำดับต่อแต่เดี๋ยวนี้เกี่ยมบาทก็โซช่วยสักใดเดียกาอัมปีสักกรรมเพียบคลาคลาเนื้อบริแองโกคือกาปีมาซาลแบบนี้เมียนแต่ลูกชิมเอาหนึ่งเกี่ยมบาทปีเนตีบาทเนื้อบริแองโกนี่คือเวทมเทงนาตาเอ๋ยเอ๋ยก็ บานจะจับปีปลิมนกเพียงโลดมองดับมวยดับปีนอกบานเรียงนอกเรียงเต่าเกี่ยมบาดก็น้อมโลกจีเมาเต่าจมเรียรองตะลายรองตะซอกดับใบไม้สมาวกโครมันดอกเอาไปแพร่ดับใบลุงเนี่ยหมอกบานใบยกตะตูเตียนคลาคลากรอนกับดอมมดกับดอกได้บานปนแต่ในขนมขณะประมาณแค่จองรอยนี้ ตั้งปิโชชนะมกโลเชียมันเคยเมียนอโลกนาหมกเตียวเมียนได้เมียนโลกแมนสวรรค์นาโลกแมนเจียสมาจิตเตเจียมเป็ดแพะจารบอกยมบาทเออไตตา
ศักสลาสุริยวรมันที่ 2อนุเจรัยสิมเรียบตั้งปีឆ្នាំ1950ហើយសឹកមកលេះមករហូតមកក៏បែកគ្នាបែករហូតមកទើបតែ 60ឆ្នាំបានជួបគ្នាក៏សក់ស្កូវរៀងខ្លួនប៉ុន្តែចាស់នៅតែមើលគ្នាស្គាល់នៅតែរាប់អានគ្នាតទៅទៀតលោកមែនសវណ្ណាជាកូនលោកតាមែនជុំជាអធិការ បាទធម្មសិក្សាលេខ4ហើយជាគ្រូរបស់ខ្ញុំបាទជាគ្រូរបស់យើងទាំងអស់គ្នាហើយជាខ្មែរទី1ដែលបានមកបង្ហាញខ្លួននៅអង្គការសហប្រជាជាតិហើយគេស្គាល់ថាខ្មែរខ្ញុំនៅចាំបានណាគាត់ដល់គាត់មើលត្រឡប់ទៅវិញគាត់បានទៅហៅសិស្សទាំងឡាយជួបជុំថាគេមិនដែលឃើញខ្មែរគេថាយ៉ាងម៉េចខ្មែរគាត់ក៏ចង់ក្បិនអីទៅ ហើយក៏ព្រះហៅក៏ត្រង់ក៏ចេះជិងជិងបាត់អូកាលឺមេធ្វើតែណយណយណយទេមហាគេក៏តែដៃហូអញ្ចឹងទៅគេថាខ្មែរមានរូបរាងដូចម៉ារ៉ុកកាំងគេប្រកាសមានសម្បល់ខ្មៅស្រអែមហើយក៏សរួយគឺដូចម៉ារ៉ុកកាំងសត្វចាតបាទគាត់កំណើតនៅពោធិ៍សាត់បាទសម្បត្តិសូមសង្ខេបសេចក្តីនៃការត្រឹមប៉ុណ្ណេះមានអ្វីទេ មានតែក្លោកទៀតហើយបាទសូមអរគុណសូមជម្រាបលាខ្ញុំបាទអោកសឿមរាយការណ៍ជួបស្រាប់ពីបរិយាកោទីក្រុងរ៉ូឡែនរដ្ឋណតក្លែណាសហរដ្ឋអាមេរិក